បាទសួស្តីបងប្អូនខ្ញុំនេះបង្ហាញអំពីតិចនិចតិចតួចតែមានប្រយោជន៍ច្រើនដែរសម្រាប់បងប្អូនដែលដាំដូងណាឃើញថាមានបងប្អូនយើងច្រើនក្រោយពេលគាត់ដាំដូងគាត់ចង់បានផ្លែលឿនគាត់កាប់ធាងចោលនេះកាប់អាធាងហ្នឹងកាប់ចោលអស់ទៅដើម្បីឲ្យវាឡើងគល់ហើយគាត់គិតថាវាឆាប់បានផ្លែតែនេះគឺជាការយល់ច្រឡំឯណាមិនមែនអញ្ចឹងទេបងប្អូនរបៀបដែលយើងដាំដូងចង់ឲ្យឆាប់បានផ្លែលឿនណាគឺដាច់ខាតអាធាងហ្នឹងហាមកាប់ដាច់ខាតនៅពេលដែលវាមិនទាន់ងាប់នៅពេលដែលវាអត់ទាន់ងាប់គឺគេមិនឲ្យកាប់ទេហាមកាប់ដាច់ខាតតែអានេះធាងដែលនេះគឺវាងាប់ហើយអញ្ចឹងយើងអាចកាប់ចោលបានវាអត់បញ្ហាទេដល់ពេលដែលយើងកាប់អាធាងតែស្រស់ស្រស់បែបនេះចោលហើយវាដល់ពេលដែលយើងកាប់គឺវាឆាប់ងាប់ហើយវាឆាប់ឡើងគល់មែនតែវាអត់ងាយបានផ្លែទេវាគ្រាន់តែងាប់ឡើងគល់ងាប់ឡើងគល់ហើយអត់ងាយបានផ្លែទេហើយដូងនេះមិនមែនដោយសារតែឃើញដូងផ្លែទៀបមកថតប្រាប់បងប្អូនតែនេះជាតេទេណាបងប្អូនជឿអាចសាកមើលខ្លួនឯងបានតែខ្ញុំដាំច្រើនដែរហើយប្រហែលដើមខាងក្រៅវាខ្ពស់ហើយវាផ្លែ2 3ឆ្នាំហើយវាខ្ពស់ហើយរៀងខ្ពស់ក្រាន់ហើយអញ្ចឹងខ្ញុំខ្ជិលថតអាផ្លែទៀបឲ្យបងប្អូនមើលអាហ្នឹងជាតិចនិចតិចតួចតែវាមានប្រយោជន៍បើសិនជាបងប្អូនកាប់ធាងវាចោលអស់វាអត់ងាយផ្លែទេវាខ្ពស់ទៅលើតែវាអត់ងាយផ្លែទេវាបានតឡើងគល់ទៅលើអញ្ចឹងហើយផ្លែវាក៏នៅខ្ពស់ដែរវាអត់ផ្លែទៀតអញ្ចឹងទេអញ្ចឹងអានេះយើងទុកឲ្យវាងាប់ទុកឲ្យធាងវាងាប់ហើយចាំយើងកាប់ធាងនឹងចោលអញ្ចឹងទៅអាចធ្វើឲ្យវាឆាប់ផ្លែអញ្ចឹងណានេះវាទឹកទៅផ្លែទី1ទេតែវាចេញផ្កាមកបន្តបន្តទៀតហើយវាអត់ខ្ពស់ទេមើលប្រហែលជាត្រឹមនេះដល់ពេលវាផ្លែមកអាចទៀបដល់ស្មើនេះឯងកម្ពស់ពោះត្រឹមចកេះយើងនឹងឯងគឺផ្លែវាកម្ពស់ពោះនឹងឯងអញ្ចឹងបងប្អូនអាចសាកល្បងមើលបានគឺសម្រាប់អ្នកដែលដាំដូងណាតែគាត់យកច្រឡំច្រើនថាកាប់ទៅឆាប់ឡើងគល់ហើយឆាប់បានផ្លែមិនមែនអញ្ចឹងទេណាវាឡើងគល់មែនតែវាអត់ងាយបានផ្លែទេជាមួយនឹងដំណាំដូងយើងសុខចិត្តទុកឲ្យវាងាប់នៅនឹងហើយចាំយើងកាប់ចោលឬក៏ចាំឲ្យវារលេះចោលតែម្ដងចាំយកវាចោលនេះគឺជាបច្ចេកទេសនៃការដាំដូងហើយរដូវក្តៅអញ្ចឹងបើសិនជាបងប្អូនដាំដូងមានទឹកគ្រប់គ្រាន់នោះបងប្អូនដាក់វានឹងឆាប់បានផ្លែអរគុណច្រើនសម្រាប់ការ